ចង់ទិញអីវ៉ាន់ឲ្យបងរំលោះជាមួយ ACLEDA ពីហាងខ្ញុំណាអញ្ចឹងបងបងអាចចូល ACLEDA ទៅហើយចូលនេះអាប្រាក់កម្ចីនេះមានតែយើងធ្វើតេស្តវាសិនតើ account របស់យើងអាចខ្ចីបានអត់ហើយគណនីដែលខ្ចីបានគឺយើងប្រើគណនីសន្សំអាមាន14ខ្ទង់ណាអានេះប្រាក់ឥណទាន BNPL មានន័យថាយើងទិញអីវ៉ាន់ហើយសុំទូទាត់លុយតាមក្រោយអញ្ចឹងបងបងអាចចុចពាក្យឥណទាននឹងមកអញ្ចឹងបើសិនជាវាលោតមកប្រាប់ថាលក្ខខណ្ឌអត់គ្រប់គ្រាន់អញ្ចឹងមានន័យថាយើងខ្ចីអត់បានទេអញ្ចឹងមានន័យថាគណនីហ្នឹងត្រូវមានប្រតិបត្តិការរយៈពេល6ខែទៅធនាគារគេឲ្យឲ្យយើងខ្ចីបងរំលោះហ្នឹងបានអញ្ចឹងអានេះយើងដាក់ស្នើសុំពីលើនេះមកអានេះរបស់គាត់បានហើយអញ្ចឹងយើងដាក់ស្នើអញ្ចឹងយើង scan QR code ដើម្បីទូទាត់ទៅឧបមាថាទូរស័ព្ទរបស់ខ្ញុំតម្លៃប៉ុន្មាន speaker ខ្ញុំតម្លៃប៉ុន្មានឬក៏អ្នកនរគ្នាចង់បងរំលោះតម្លៃប៉ុន្មាននេះ select account រឿងមកបាទ account អា16អី account អឺបាទ14ខ្ទង់ហ្នឹងបាទឧទាហរណ៍ថាគណនីអឺយើងធ្វើតែ100ដុល្លារឧទាហរណ៍បងរំលោះវិញអញ្ចឹងយើងដាក់បន្តបន្ទាប់ពីបន្តហើយវាមានដាក់ថាទឹក